កូនខ្មែរអាចធ្វើបានជិះម៉ូតូដើម្បីកិច្ចការសង្គមនិងមិត្តភាពចាប់ផ្ដើមដំណើរដ៏អស្ចារ្យពីទីក្រុងមូនិចប្រទេសអាល្លឺម៉ង់មកប្រទេសកម្ពុជាក្នុងរយៈពេល16សប្ដាហ៍22ប្រទេសលោកអ៊ុំប៊ុនរ៉េតប្រធាន BW Club កម្ពុជានឹងចាប់ផ្ដើមដំណើរជិះម៉ូតូធំម្នាក់ឯងឆ្លងកាត់ប្រទេសជាច្រើននៅអឺរ៉ុបដើម្បីផ្សព្វផ្សាយអរិយធម៌វប្បធម៌សម្បូរបែបរបស់កម្ពុជាទៅកាន់ពិភពលោកនិងស្វែងរកថវិកាសប្បុរសធម៌ជួយមន្ទីរពេទ្យគន្ធបុប្ផាការធ្វើដំណើរនេះនឹងចាប់ផ្ដើមពីថ្ងៃទី5ខែកក្កដាឆ្នាំ2024វេលាម៉ោង 7:00 នាទីព្រឹកពីទីក្រុងមូនិចប្រទេសអាល្លឺម៉ង់និងបញ្ចប់នៅទីក្រុងភ្នំពេញនៅថ្ងៃទី25ខែតុលាឆ្នាំ2024ដើម្បីប្រពៃពិធីដ៏ធំ Auto Buffet Cambodia លោកអ៊ុំប៊ុនរ៉េតបានបន្ថែមថាការធ្វើដំណើរនេះគឺបង្ហាញពីទំនាក់ទំនងប្រវត្តិសាស្ត្រនិងវប្បធម៌ដ៏រឹងមាំរវាងប្រទេសអាល្លឺម៉ង់និងកម្ពុជាហើយក៏មានគោលបំណងចម្បងមួយទៀតគឺជួយដល់មូលនិធិគន្ធបុប្ផាដែលផ្ដល់ការព្យាបាលដោយឥតគិតថ្លៃដល់កុមារកម្ពុជារាប់លាននាក់ក្នុងប្រទេសកម្ពុជាផងដែរលើសពីនេះការជិះនេះក៏មានគោលបំណងដើម្បីបញ្ជាក់ថាប្រទេសកម្ពុជាគឺជាប្រទេសមានសុខសន្តិភាពពេញលេញពោពេញទៅដោយសេចក្តីស្រឡាញ់និងរាក់ទាក់សម្រាប់ភ្ញៀវទេសចរមកពីអឺរ៉ុបនិងពិភពលោកការធ្វើដំណើរឆ្លងកាត់ប្រទេសជាច្រើនជាមួយម៉ូតូ BMW របស់គាត់តាមផ្លូវរាប់ពាន់គីឡូម៉ែត្រដោយជួបប្រទះនឹងស្ថានភាពនិងអាកាសធាតុផ្សេងៗដើម្បីផ្សព្វផ្សាយពីកម្ពុជានិងជិះម៉ូតូដើម្បីរៃអង្គាសប្រាក់សម្រាប់មូលនិធិគន្ធបុប្ផាដើម្បីរួមចំណែកជួយអនាគតកូនខ្មែរជាមួយសកម្មភាពនេះដែរលោក Stefan Messer អគ្គរដ្ឋទូតអាល្លឺម៉ង់មានការគាំទ្រយ៉ាងខ្លាំងហើយក៏មានសេចក្តីរំភើបរីករាយចំពោះលោកអ៊ុំប៊ុនរ៉េតក្នុងការបំផុសគំនិតបង្កើតព្រឹត្តិការណ៍នេះវាឆ្លុះបញ្ចាំងពីទំនាក់ទំនងដ៏រឹងមាំរវាងប្រទេសទាំងពីរនិងបង្ហាញពីសារៈសំខាន់ភាពជាដៃគូសាមគ្គីភាពមិត្តភាពអន្តរជាតិនិងការងារសប្បុរសធម៌គួរបញ្ជាក់ថាការជិះម៉ូតូខាងលើនេះទទួលបានការគាំទ្រពីប្រទេសអាល្លឺម៉ង់សហគមន៍អ្នកធុរកិច្ចអាល្លឺម៉ង់នៅកម្ពុជាស្ថានទូតអាល្លឺម៉ង់ប្រចាំនៅកម្ពុជាជាមួយគ្នានេះសម្រាប់ព័ត៌មានបន្ថែមអំពីរបៀបជួយឧបត្ថម្ភដល់ការជិះរបស់លោកអ៊ុំប៊ុនរ៉េតឬបរិច្ចាគដល់មូលនិធិគន្ធបុប្ផាលើពីនេះក្រុមហ៊ុនក្នុងស្រុកនានាកំពុងឧបត្ថម្ភលើការធ្វើដំណើរនេះការគាំទ្ររបស់ពួកគេមិនត្រឹមតែបង្ហាញពីសារៈសំខាន់នៃបព្វហេតុប៉ុណ្ណោះទេប៉ុន្តែថែមទាំងបង្ហាញពីស្មារតីសហការរវាងអង្គភាពក្នុងស្រុកនិងអន្តរជាតិក្នុងការគាំទ្របព្វហេតុសំខាន់ៗរបស់កម្ពុជាអ្នកគាំទ្រនិងអ្នកចូលចិត្តអាចតាមដានដំណើររបស់លោកអ៊ុំប៊ុនរ៉េតនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមផ្សេងៗដែលគាត់នឹងរាយការណ៍និងធ្វើបច្ចុប្បន្នភាពអំពីវឌ្ឍនភាពរបស់គាត់ជារៀងរាល់ថ្ងៃតាមរយៈ Facebook, TikTok និង Instagram ដែលមានឈ្មោះថាប៊ុនរ៉េតអ៊ុំ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia